ទៅវគ្គគ្រូឡើទៅវគ្គគ្រូឡើទៅរៀនមានទៅរៀនណាទៅហាត់កីឡាថ្ងៃហ្នឹងហាត់កីឡាថ្ងៃសុខមានសំណើចង់ធ្វើអីបើខ្ជិលរៀនណាអត់ឲ្យរៀនសោះខ្ជិលតាទៅស្គាល់
ូចូលទីវៃបាក់ស្រីចាក់ចោលបង